ាត់ថាគាត់បដោយខ្ញុំនិយាយទៅអ្នកផ្ទះម្នាក់ម្នាក់គឺប្រកែកចាគាត់អត់ឲ្យម្នាក់ម្នាក់គឺប្រឆាំងថាតែខ្ញុំមកធ្វើអ្នកចម្រៀងនិយាយទៅមានអ្នកចិត្តខាងអ្នកផ្ទះឬក៏អីមានអ្នកផ្សេងឌីលច្រើនថាវាតែមកធ្វើអ្នកចម្រៀងមកធ្វើតារាគឺវាកាសំភឹងហើយកុំឲ្យវាទៅតែមានយាយខ្ញុំមួយយាយខ្ញុំគឺគាត់អ្នកចំខ្ញុំគាត់ដឹងចរិតរបស់ខ្ញុំអញ្ចឹងគាត់បដោយខ្ញុំមកក្រុមហ៊ុនហួតជានាំចូលនឹងចែកចាយសម្ភារៈសំណង់ដែលមានអាសយដ្ឋានផ្លូវអង្គញាមងរិទ្ធីភូមិជ្រែសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខហួសមជ្ឈមណ្ឌលបឹងបៃតងចម្ងាយ500ម៉ែត្រនិងមាន50សាខាទូទាំងប្រទេសកម្ពុជាអចលនទ្រព្យសៀមរាបអង្គរមានពូដីលោលក់នៅក្បែរផ្សារទំនើបម៉ាក្រូខេត្តសៀមរាបតម្លៃក្នុងមួយឡូចាប់ពី8000ដុល្លារឡើងទៅទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ097 31 75ដើមក្រុមហ៊ុនគៀងសេងស៊ីម៉ុនអ៊ីនធឺណាសិនណលនាំចូលទឹកញោទេពជួយព្យាបាលជំងឺរ៉ាំរ៉ៃក្នុងខ្លួនលោកអ្នកមានប្រសិទ្ធភាពខ្ពស់និងនាំចូលឧបករណ៍ណាណូបាត់ស្រមុកបានយ៉ាងឆាប់រហ័សទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ099 822 823 016 822 823សន្តាគារណារីស្វីតគឺជាសន្តាគារប្រកបដោយផាសុកភាពមានបន្ទប់ធំទូលាយមានទីតាំងនៅទីក្រុងបាវិតខេត្តស្វាយរៀងទំនាក់ទំនងតាមទូរស័ព្ទលេខ098ការ៉េ6 88 MC Cambodia នាំចូលឧបករណ៍ហាត់ប្រាណគុណភាពល្អធានាចាប់ពី1ឆ្នាំឡើងទៅមានអាសយដ្ឋានផ្ទះលេខ362ផ្លូវ2011សង្កាត់គោកឃ្លៀងខណ្ឌសែនសុខផ្លូវផ្សារឈូកមាសទួលមុខសាលាបឋមសិក្សាប៊ុនរនីហ៊ុនសែនសាមគ្គីទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ087 80 60 10មនុស្សមានលក់ហូលផាមួងសុទ្ធល្អគុណភាពខ្ពស់មានទីតាំងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីខាងលិចផ្សារជិនជូរីទំនាក់ទំនងលេខទូរស័ព្ទ061 92ការ៉េ7អ៊ីសូទីនទឹកបន្តភ្នែកបំបត្តិបញ្ហាកន្ទុយថ្លែននិងបាយភ្នែកដ៏មានប្រសិទ្ធភាពសូមអញ្ជើញមកពិនិត្យភ្នែកមុននឹងប្រើទំនាក់ទំនងលេខទូរស័ព្ទ016 822 823 099 822823ខ្ញុំគ្រប់នឹងសូមជម្រាបសួរសម្តេចអាដាមលោកជំទាវលោកញ៉ាលោកស្រីនៃកញ្ញាទុតិទេសជនជាទីគោរពដែលកំពុងទស្សនានៅក្នុងភេកសិល្បៈកោកម្ពុជានៅក្នុងនីតិជីវិតពិតនៃសិល្បៈកោកម្ពុជាថ្ងៃនេះខ្ញុំបានចូលមកដល់ផ្ទាល់នៅហាងរបស់បងស្រីដែលជាតារាចម្រៀងហើយក៏ជាតារាសម្តែងក្នុងនោះគឺគាត់មានទឹកចិត្តល្អមែនទែនក្នុងការដែលចេះជួយដល់សិល្បករសិល្បៈការនីក្រីក្រខ្វះខាតហើយចង់ដឹងថាគាត់ជាណាសូមជួបជាមួយគាត់ទាំងអស់គ្នាជម្រាបសួរបងស្រីបាទឃើញថាសុខទុក្ខយ៉ាងណាហើយបាទយាយតើសុខទុក្ខធម្មតានិយាយតើសុខសบายបាទឃើញថាមួយរយៈពេលនេះទស្សនវិទ្យាជនប្រកាសជាស្គាល់បងស្រីច្រើនតាមរយៈជាពិសេសសម័យនេះគេហៅថាសម័យ Digital បាទពិភពលោកលើបាទដៃលោកអ្នកគឺនៅពេលដែលជាពិសេសបណ្ដាញសង្គម Facebook ឃើញថាបងមានការយោគយល់អធិស្ឋានមែនតើចំពោះបងប្អូនដែលមានជីវភាពក្រីក្រខ្វះខាតជាសិស្សសិល្បៈកលសិល្បៈខាងនេះយ៉ាងណាដែរទឹកចិត្តជាដំបងសូមឲ្យបងប្អូនជួយជម្រាបជូនឈ្មោះដល់បងប្អូនម្ដងទៀតគឺបងប្អូនមូនីកាបន្តែសូមឲ្យឈ្មោះពេញយើងមកឈ្មោះអីដែរបាទនេះខ្ញុំឈ្មោះម៉ូអេសអឿនមូនីកាគឺជាអតីតតារាចម្រៀងនៅផលិតកម្មរ៉ុកតែឥឡូវគឺជាអ្នកលក់លេនិយាយទៅតាមអនឡាញហ្នឹងតែខ្ញុំបានបើកជាក្រុមហ៊ុនមួយដែលច្បាស់លាស់បាទបាទចា៎ឃើញថាប្អូនចូលសិល្បៈហ្នឹងគឺតាំងពីឆ្នាំណាដែរការមុនដំបូងបាទ2017បងបាទចា៎2ឆ្នាំហើយបាទ2019បាទឥឡូវនេះតាំងពីចូលពី2017ការចូលសិល្បៈនោះគឺមុនដំបូងចូលតាមរយៈការប្រឡងឬក៏មានយើង
ចូលតាមរយៈបងប្អូនណាគាត់ឃើញពីសមត្ថភាពអឺនិយាយទៅខ្ញុំចូលតាមមិត្តភ័ក្តិរបស់ខ្ញុំឯងពួកគាត់នៅក្នុងក្រុមចម្រៀងមួយអឺក្រុមចម្រៀង FB ខ្ញុំចូលនិយាយទៅមុនដំបូងខ្ញុំមករៀនឯងរៀនឯងបានគាត់ជាបែកជាក្រុមចម្រៀង FB មាន5នាក់មានស្រីទាំង5ហើយពេលមានប៉ុស្តិ៍ទូទៅហៅនិយាយទៅតែច្រៀងភាគច្រើនមានគេមើលយើងហើយតែគេមើលយើងគឺគេក៏សម្គាល់ថាបងចូលចិត្តទឹកដំសំលេងនរឯងសំលេងនរឯងបងចង់ហៅនរឯងចូលព្រឹត្តិការណ៍រកអញ្ចឹងឥឡូវរកគេចិត្តដំណើរការថ្មីវិញហើយគេចិត្តបើកវិញហើយពោលពីមុនបិទមិនសាឥឡូវបើកអញ្ចឹងគាត់បើកអញ្ចឹងខ្ញុំក៏បានទៅចុះកងត្រាមួយគាត់ចុះកងត្រាបានប្រហែលជា2ឆ្នាំនិយាយទៅដល់មួយឆ្នាំហើយព្រោះថាគាត់និយាយទៅគាត់ផ្អាកវិញព្រោះដោយសារមានបញ្ហាតិចតួចចាបាទអឺបងកាតេតងក្នុងស្រុកកំណើតបងប្អូនជាអ្នកស្រុកណាដែរនិយាយទៅខ្ញុំកើតនៅប្រទេសមានជ័យប៉ុន្តែខ្ញុំមករស់នៅបាត់ដំបងចាបាត់ដំបងនិយាយទៅកើតនៅប្រទេសមានជ័យតែម៉ែគាត់និយាយទៅការទៅយើងមិននៅនឹងឯងយើងស្រុកកំណើតនៅខេត្តប្រទេសមានជ័យប៉ុន្តែយើងមិននៅបាត់ដំបងគាត់មករស់ស៊ីយោបាទបាទចាឥឡូវខ្ញុំមកដល់ម្ពឹងនេះគឺដោយសារខ្ញុំការឆ្លាញ់សិល្បៈខ្ញុំសុំគាត់ឡើងមកធ្វើជាតារាចម្រៀងមករៀនហើយចូលបាទបាទអើបងកាមានបងប្អូនប្រហែលអ្នកដែរក្នុងគ្រួសារខ្ញុំមានបងប្អូន3នាក់បាទស្រី2ប្រុស1ចាខ្ញុំបងគេបាទនៅពេលដែលយើងឡើងមករាជធានីភ្នំពេញដំបូងតើបងឡើងមកជាក្រុមគ្រួសារឬក៏ឡើងមកតែឯងទេនិយាយទៅខ្ញុំឡើងមកតែឯងហ្នឹងបងបាទព្រោះថាចិត្តស្រឡាញ់ពេលហ្នឹងនិយាយទៅខ្ញុំប្រឡងទី12អត់ជាប់និយាយទៅខ្ញុំរៀនបកាយដែរខ្ញុំអន់ចិត្តនិយាយទៅពេលហ្នឹងខ្ញុំរៀនបកាយមែនប៉ុន្តែដោយសារខ្ញុំជាប់អាស៊ានទៅនៅបរទេសនៅសកថៃតែមាន6ប្រទេសដែលទៅរៀននៅនឹងទៅសិក្ខាសាលាប្រហែលជាកន្លះខែទៅមួយខែខ្ញុំមកវិញប៉ះប្រឡងហ្មងអញ្ចឹងខ្ញុំសពកែមួយរូបដែរខ្ញុំអន់ចិត្តពេលប្រឡងខ្ញុំខ្វះសមត្ថភាពអីដែរទឹកអត់ជាប់ទី12អញ្ចឹងអន់ចិត្តអញ្ចឹងក៏សុំអ្នកផ្ទះមកធ្វើថាខ្ញុំចង់ធ្វើជាតារាចម្រៀងឥឡូវខ្ញុំមានស្គាល់ពួកម៉ាក់ខ្ញុំម្នាក់ខ្ញុំចូលទៅរៀនសិនហើយបើខ្ញុំបានប្រឡងអីអញ្ចឹងណាចូលទៅគាត់ក៏គាត់ថាគាត់បដោខ្ញុំនិយាយទៅអ្នកផ្ទះម្នាក់ម្នាក់គឺប្រកែកគាត់អត់ឲ្យម្នាក់ម្នាក់គឺប្រឆាំងថាតែខ្ញុំមកធ្វើអ្នកចម្រៀងនិយាយទៅមានអ្នកចិត្តខាងអ្នកផ្ទះឬក៏អីមានអ្នកផ្សេងឌីលច្រើនថាវាតែមកធ្វើអ្នកចម្រៀងមកធ្វើតារាគឺវាកាសំភឹងហើយកុំឲ្យវាទៅតែមានយាយខ្ញុំមួយយាយខ្ញុំគឺគាត់អ្នកចំខ្ញុំគាត់ដឹងចរិតរបស់ខ្ញុំអញ្ចឹងគាត់បដោខ្ញុំមកនិយាយទៅពេលខ្ញុំឡើងមកបំពេញដំបងហ្នឹងគឺខ្ញុំចង់មកធ្វើតារាហ្នឹងគឺខ្ញុំសុំអ្នកដែរខ្ញុំគឺមានអ្នកខ្លះបដិសេធអ្នកខ្លះគ្រប់ត្រូលនិយាយទៅមានមតិភាគតិចតែគ្រប់ត្រូលខ្ញុំមកចាហើយបើសិនជាអ្នកចិត្តខាងវិញគឺថាអូមួយហ្នឹងថាទៅគ្មានបានកាយធ្វើតារាហ្នឹងមានតាលក់ខ្លួនឲ្យតាតាធ្វើសភឹងធ្វើអីសើចអីចឹងខ្ញុំនឹងខ្ញុំក្រឹកក្នុងចិត្តខ្ញុំអត់ខឹងគេដែលគេថាតែខ្ញុំនឹងយកមកទុកក្នុងចិត្តរបស់ខ្ញុំថាខ្ញុំនឹងអត់ឲ្យដូចមាត់គេខ្ញុំនឹងធ្វើឲ្យគេដឹងឲ្យគេភ្លឺភ្នែកថាខ្ញុំឡើងមកហ្នឹងមិនតែពេលខ្ញុំមកហ្នឹងខ្ញុំមករៀនដំបងខ្ញុំឲ្យលុយគ្រូព្រានហ្នឹងគាត់យក1000បាទអញ្ចឹងខ្ញុំយក1000ខ្ញុំឲ្យនិយាយទៅឲ្យគាត់តែ500សិនឯងគ្រូបង្រៀនដើរម៉ូតនិងចម្រៀងចាតែគាត់ដូចថាគាត់បរៀនអត់បានដដល់ពេលហ្នឹងគាត់បំបីជាបំបីគ្នាវិញទៅខ្ញុំទៅជាក្រុមចម្រៀងវិញចាប់ជាក្រុមចម្រៀងស្រីស្រីដែលមានឈ្មោះថាក្រុម SGB អញ្ចឹងពេលហ្នឹងខាងបាយ័នខាងហងមីហៅតាឈៀងហៅក៏មានអ្នកស្គាល់ម្នាក់គាត់តតតោខ្ញុំថាអូនណែចង់ចូលជាតារាចម្រៀងអត់គាត់អត់មានចង់បានសំណងអីថាអូឲ្យខ្លួនគាត់ឲ្យអីតែគាត់ឃើញពីទឹកដងរបស់យើងគាត់ថាបងណែចូលផលិតកម្មរកគឺឥឡូវគាត់
បើកវិញហើយគាត់បើកវិញហើយអញ្ចឹងគាត់អត់ត្រូវការតារាចាស់ចាស់មកវិញឯងគាត់ចង់បង្កើននិយាយទៅគឺតារាថ្មីទាំងអស់អញ្ចឹងខ្ញុំក៏បានចូលមានខ្ញុំមានបងម៉ារីអូបងឯងក៏ស្គាល់ដែរបងម៉ារីអូនៅ We Friend ចាមានខ្ញុំមានបងម៉ារីអូហើយមានបង Wit Color ដែរគាត់នៅផលិតកម្មហ្នឹងមានឥឡូវគាត់ចោះមីហើយ Wit Color តារា DJ ហ្នឹងអឺ rap ហីរ៉េបហ្នឹងហើយមានពួកខ្ញុំទាំងអស់មិនមានតែខ្ញុំទេមានច្រើនតែដោយសារតែមួយរយៈហ្នឹងគឺមាននិយាយទៅគឺផលនិយាយទៅអត់ដឹងថាបញ្ហាអីទៅក៏រំសាយវិញតែនិយាយទៅរំសាយទាំងអស់គ្នាខ្ញុំក៏ពិបាកចិត្តខ្ញុំថាអូតែខ្ញុំទៅស្រុកវិញខ្ញុំទៅផ្ទះវិញគឺដឹងតែអ្នកផ្ទះរបស់ខ្ញុំហ្នឹងមើងងារខ្ញុំថាខ្ញុំលឺដើមហើយអញ្ចឹងខ្ញុំខំរកស៊ីរកការងារអីផ្សេងក្រៅពីសិល្បៈព្រោះថាតែអត់ពីហ្នឹងហើយយើងខ្មាស់គេព្រោះយើងឡើងមកយើងធ្វើតារាតែពេលយើងអត់បានធ្វើតារាយើងខ្មាស់គេយើងទៅវិញអញ្ចឹងខ្ញុំអត់ទៅវិញទេអញ្ចឹងខ្ញុំពេលហ្នឹងបាយកណិតខ្ញុំមានគេហៅខ្ញុំថត spot លេមកមួយពេលខ្ញុំថត spot ឲ្យគេគាត់ថាថត spot លេគាត់ថាបើមានគេតាក់តងតេងឲ្យបោះទៅគាត់មួយមួយឈុតបានទទួល3ដុល្លារបាទអញ្ចឹង10ឈុតបើកលុយម្ដងបាន30ដុល្លារនិយាយទៅគ្រាន់តែគេតាក់តងមកយើងយើងបោះឈ្មោះទៅគេអ្នកតេងឯងគាត់ថាគាត់គេជាអ្នកម្ចាស់តែយើងទៅថត spot ហ្នឹងគេឃើញយើងស្អាតគេមិនតាក់តងសួរយើងថាបងផលិតផលនឹងលក់មិនតែយើងអត់មានអ្នកជាអ្នកលក់អីយើងគ្រាន់តែជាអ្នកកាន់ថតយកជា presenter អញ្ចឹងកាន់ឲ្យគេតែគេសួរយើងយើងបោះទៅក្រុមហ៊ុនអញ្ចឹង10អ្នកបានយើងបើកបាន30រៀលអញ្ចឹងយូរយូរទៅខ្ញុំគិតថាចំអ្នកកំងច្រើនណាតាមខ្ញុំខ្ញុំបាយកណិតណាមុនដំបូងខ្ញុំធ្វើជើងមន់លក់ធម្មតាខ្ញុំធ្វើជើងមន់លក់យទៅជាមួយគូដឹងរបស់ខ្ញុំខ្ញុំធ្វើជើងមន់លក់ពីអ្នកគាត់ខ្ញុំអ្នកធ្វើគាត់យទៅខ្ញុំអ្នកធ្វើខ្ញុំអ្នកឡាយគាត់អ្នកដឹកខ្ញុំក៏ដឹកតាមជាមួយគាត់ដែរយូយូយូគេកំងលេក៏មានបែកកណ្ដាលទៅយកលេពីម្ចាស់ក្រុមហ៊ុនមួយហ្នឹងយកមកឡាយលក់តិចតិចឡាយយូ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 បានមកដល់សប្ដាហ៍ដោយឥឡូវខ្ញុំនិយាយទៅគឺជាម្ចាស់ក្រុមហ៊ុនមួយហើយដែលមាននិយាយទៅបុគ្គលិកឡើងចិត្តដល់20នាក់អូហូបាទសម្តេចអាដាមលោកជំទាវលោកញ្ញាលោកស្រីនៃកញ្ញាទូរទស្សន៍ជនទាំងអស់ជាទីគោរពនេះគឺជាភាពតស៊ូរបស់សិល្បករសិល្បករនីរបស់យើងបងប្អូនមួយចំនួនក៏តែងតែយល់ច្រឡំថាសិល្បករសិល្បករនីបងវាមានពិតប្រកបមែនមិនមែនជាការយល់ច្រឡំទេអ្នកខ្លះគាត់មើលមកសិល្បៈក្នុងរូបភាពផ្សេងផ្សេងតាមអ្វីតែគាត់ចង់និយាយក៏ប៉ុន្តែសិល្បៈគឺថាសិល្បៈមិនមែនតែក្រតែទាំងអស់ទាំងទេក៏មានអ្នកដែលគាត់ខិតខំតស៊ូព្យាយាមរហូតដល់ថ្ងៃនេះមានទទួលបានភាពជោគជ័យជាពិសេសដោយបងអូនអញ្ចឹងព្រោះតែសិល្បៈយើងមិនទាល់បានជោគជ័យ 100% ក៏ប៉ុន្តែយើងងាកធម្មតាសិល្បៈរបស់យើងយើងកុំចាំតែការសម្ដែងការច្រៀងការរាំមុខគឺយើងត្រូវតែខិតខំរកមុខរបរអ្វីផ្សេងក្រៅពីសិល្បៈដើម្បីទាំងការងាររបស់យើងទាំងសិល្បៈឲ្យដើរទន្ទឹមគ្នានៅពេលដែលយើងអត់មួយណាគឺយើងអាចមួយបានមួយស្វាបចាហើយក្នុងនោះផងដែរគឺថាឥឡូវនេះសិល្បករសិល្បករនេះគាត់មានមុខរបរនឹងអាជីពច្រើនក្នុងការដែលលក់ជាពិសេសលក់នឹងផលិតផលតាមដងណាផលិតផលតាមអនឡាញឬផលិតផលផ្សេងៗដែលគាត់លក់នោះហើយគឺថាទទួលបានការគាំទ្រហើយក៏មានមតិមួយចំនួនដែរគាត់តែងតែនិយាយថាសិល្បករសិល្បករនេះពេលដែលឈឺបាទពេលដែលឈឺពេលតែអីហ្នឹងលើកតែសុំហ្នឹងហើយសុំអំណោយសុំអីមានគេរិះគន់បាទបាទមានច្រើនក៏ប៉ុន្តែយើងក៏លេខមើលបើសិល្បៈកាលពីមុនហ្នឹងសិល្បៈឥឡូវការថតវាមានខុសគ្នាហើយមួយវិញទៀតឥឡូវនេះសិល្បៈឥឡូវគាត់ចេះអាប់ដេតខ្លួនឯងគាត់ច្រើនមិនសូវក្រីក្រដូចកាលពីមុនទទួលស្គាល់ថាគាត់ដោយសារតកាលពីមុនគាត់សម្ដែងបានតិចមែនតើចាសម្ដែងតិចហើយក៏ឥឡូវក៏និយាយទៅឥឡូវវាជឿនលឿនមានសម័យ Facebook អ៊ីនធឺណិតអីចឹងណាបាទបាទចាបាទ
អរគុណខ្លាំងណាស់ចំពោះបងអូនម៉ូនីកាតាក់ទងនឹងការងារឥឡូវបងអូនបានទទួលបានជោគជ័យហើយមូលហេតុកតាអ្វីដែលធ្វើឲ្យបងអូនទទួលបានជោគជ័យរហូតមកដល់ពេលនេះឥឡូវនេះឃើញថាខ្លាចជាអគ្គនាយិកាក្រុមហ៊ុនផងហើយបាឡាននោះឃើញ2 3គ្រឿងបាទជាពិសេសថ្មីថ្មីក៏ឃើញថាមួយគ្រឿងត្រូវបានបញ្ញាជួបគ្រឿងណាតិចតួចហើយឥឡូវពុះលើជាងចា៎និយាយទៅមែនថាខ្ញុំជោគជ័យទាំងស្រុងហ្នឹងនិយាយទៅរាល់ថ្ងៃក៏នៅមានគោលបំណងមួយទៀតដែររាល់ថ្ងៃខ្ញុំជាម្ចាស់និយាយទៅក្រុមហ៊ុនមែនប៉ុន្តែខ្ញុំអត់ទាន់មានអ្វីដែលថាជាជំរុកមួយឲ្យពិតប្រាកដទេឥឡូវខ្ញុំកំពុងតែចង់បំពេញបំណងខ្ញុំមួយទៀតចង់ពេញផ្ទះអូចាដើម្បីឲ្យមាននិយាយទៅឲ្យវារៀងគ្រប់បាទផ្ទះហ្នឹងចង់ប្រភេទជាផ្ទះវិឡាកម្រិតអីដែរបាទខ្ញុំអត់បងខ្ញុំមិនតាមចាអត់ទេនៅពេលដែលបងអូនឡើងផ្ទះឬក៏សូត្រមន្តនេះគឺក្រុមការងារយើងទៅចោះយកព័ត៌មានចាចាចាបងបាទអរគុណចំពោះបងអូនការតេតងនឹងផលិតផលរបស់បងអូននេះពេលបច្ចុប្បន្ននេះគឺថាទទួលបានជោគជ័យហើយតើយើងទៅសិក្សានៅប្រទេសណាដែរហើយការយកនោះគឺយើងត្រូវមានកម្រិតនៃវប្បធម៌យ៉ាងយ៉ាងណាដើម្បីឃើញខាងក្រៅខ្នងនោះគឺថាមានបាទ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 មានសត្វជាទៅមែននិយាយទៅមុនដំបូងខ្ញុំលក់ធម្មតាឲ្យបងប៉ុន្តែខ្ញុំគិតថាខ្ញុំនឹងចាប់និយាយទៅអាជីពនេះឲ្យជាប់ខ្ញុំនឹងចាប់និយាយទៅមុខរបរនេះឲ្យនិយាយទៅនិយាយទៅនឹងនិយាយទៅឲ្យវាច្បាស់លាស់មួយមិនមែនចេះតែលក់មកមកឆាវចប់លក់អីគឺអត់ទេខ្ញុំគិតថាឥឡូវខ្ញុំរៀងរីកចម្រើនរៀងលក់ទៅគេស្គាល់រៀងលក់ទៅខ្ញុំក៏បានទៅរៀននៅកន្លែងនៅប្រទេសក្រៅនៅថៃទេខ្ញុំរៀនអ្វីដែលថាធ្វើឲ្យមុខរបស់យើងដល់ខ្លួនមកនិយាយទៅពីចិត្តសក់ដល់ចុងជើងគឺខ្ញុំរៀនពីនឹងទាំងអស់ថាអ្វីដែលប៉ះពាល់ដល់ស្បែកមនុស្សឬក៏ដល់ខ្លួនអីអីអ្វីដែលថាឲ្យមានប្រយោជន៍ឲ្យមានអីខ្ញុំទៅរៀនឲ្យគ្រាន់តែដឹងឲ្យបន្តែយកបានយកមកពីវត្តមកធ្វើខ្លួនឯងតែខ្ញុំយកមកពីថៃក្នុងចាក់ថៃផ្ទាល់បាទយើងងាកមកភាពជំនួយបានទទួលបានជោគជ័យហើយបាទទោះបីជាមិនតន់តម្រូវចិត្តបងអូនបានគ្រប់គ្រាន់ក៏ប៉ុន្មានក៏ប៉ុន្តែឃើញថាបន្ទាប់ពីជោគជ័យនេះបងអូនក៏មានការចែករំលែកថាវិការមួយចំនួនបានពីការលក់នៅផលិតផលរបស់បងអូនឃើញតែងទៅជួយដល់សិល្បករក្រីក្រនឹងជាពិសេសដល់បងប្អូនជាពលរដ្ឋក្រីក្រយ៉ាងណាបានបងអូនមានទឹកចិត្តជំរុញជួយពួកគាត់ដោយសារមើលឃើញពួកគាត់យ៉ាងម៉េចដែរនិយាយទៅខ្ញុំជួយពួកគាត់គឺដោយនិយាយទៅគឺដោយទឹកចិត្តទេដោយសារទីមួយខ្ញុំគឺជាក្មេងកំព្រាខ្ញុំដែលធ្លាប់អត់ខ្ញុំធ្លាប់និយាយទៅគឺខ្ញុំមកនេះមិនមែនខ្ញុំបានដល់ឥឡូវស្រួលដល់ឥឡូវគឺមិនមែនថាអត់មានអីយថារកម្មរកោគឺអត់មានទេខ្ញុំដើរសុំតែគេនៅទៀតខ្ញុំនិយាយទៅមិនដឹងខ្ញុំជួលតែគេសុំគេនៅជាមួយបន្ទាប់មកពេលខ្ញុំចេញពីម្នាក់ហ្នឹងមានគេហៅខ្ញុំនៅជាមួយមួយទៀតបងប្រុសហ្នឹងដែលនៅរកដែរបន្ទាប់មកខ្ញុំចេញពីម្នាក់ហ្នឹងខ្ញុំជួលតែមួយទៀតនិយាយទៅគឺបំលាស់ទីរបស់ខ្ញុំគឺអត់និយាយទៅគឺអត់នឹកនិយាយទៅគឺអត់មែននៅមួយកន្លែងទេគឺ3 4កន្លែងចាអញ្ចឹងខ្ញុំដើរជួលតែគេគ្រប់កន្លែងហើយតម្រូវបានម្ដងសប្ដាហ៍ហ្នឹងអញ្ចឹងខ្ញុំគិតថាអ៊ំដែលខ្ញុំជួយគាត់500អ៊ំផល្លាគឺទឹកចិត្តរបស់ខ្ញុំហីគឺខ្ញុំអត់មានថាជួយគាត់ទៅគឺយកមុខយកមាត់ទេគឺខ្ញុំយល់ថាពេលអត់ຫມិច្ចនិយាយទៅពេលត្រូវការលុយຫມិច្ចខ្ញុំយល់ពីទឹកនិយាយទៅពីអារម្មណ៍មួយហ្នឹងព្រោះថាខ្ញុំធ្លាប់ដែរខ្ញុំនៅឡើង3 4 5ដក5កន្លែងហីខ្ញុំធ្លាប់អញ្ចឹងដែរចាទាំងអស់នេះហើយ
គឺជាការដូចថាជាបទពិសោធន៍មួយគឺជាជីវិតតស៊ូដោយគេហៅថាដោយភាពជោគជ័យហើយជាពិសេសជីវិតតស៊ូដោយការលំបាកមែនទែនតម្រាំបានទទួលបានភាពជោគជ័យនេះគឺបងអូនមូរីកាក្នុងនាមយើងជានារីម្នាក់ធម្មតាជាងទៅគឺតែងតែមានការមាក់ងាយពីសង្គមជុំវិញខ្លួនជាពិសេសមិត្តភ័ក្តិអ្នកជិតខាងនឹងហើយគឺមិនខានទេគឺតែបងអូននៅតែខិតខំពុះពីជំនះគ្រោះឧបសគ្គទាំងឡាយនឹងហើយដែលធ្វើឲ្យបងអូនទទួលបានភាពជោគជ័យហើយអត់ធ្មត់បន្តជាមួយអ្នកណាគេទាំងអស់បាទនិយាយទៅគឺខ្ញុំអត់តបតគឺខ្ញុំចង់ធ្វើឲ្យគេមើលឃើញហ្មងគេដៀលខ្ញុំហ្មងនិយាយទៅគេដៀលខ្ញុំថាអូម្នាក់នឹងមានឡានជិះរិះសាអូយតាតាអញ្ចឹងគឺអត់ទេឥឡូវគឺគេភ្លឺភ្នែកហើយពួកហាងរងថ្ងៃខ្ញុំឡាយសែករងថ្ងៃគឺគេគួរយល់ហើយថាខ្ញុំមានរិះសាអីខ្ញុំមកដល់រងថ្ងៃដល់សាយគេគឺគេយល់ខ្លួនឯងហើយបាទអរគុណចំពោះបងអូនមូនីកាបាទដែលបានផ្ដល់បទសម្ភាសន៍សម្ដេចអេដាមលោកជំទាវលោកញ៉ាលោកស្រីនៃកញ្ញាទូរទស្សន៍សញ្ញិនជាទីគោរពនេះគឺជាកិច្ចសម្ភាសន៍រវាងខ្ញុំបាទអឹមជីវ៉ាជាមួយនឹងបងអូនអឿនមូនីកាដែលជាអគ្គនាយិកានៃក្រុមហ៊ុន NK ដែលនាំចូលនូវផលិតផល brand ផ្ដាច់មុខតែម្ដងហើយពីក្មេងស្រីម្នាក់ដែលរស់នៅក្នុងភាពលំបាកឡើងពីខេត្តមកដល់រាជធានីភ្នំពេញដោយរស់នៅជាមួយគេតស៊ូពីមួយកន្លែងទៅមួយកន្លែងជួលផ្ទះគេនៅជិះម៉ូតូឌុបបាទជីតុកតុកកង់3អីហ្នឹងគឺរហូតដល់គាត់ខ្លាចជាអគ្គនាយិកាក្រុមហ៊ុនគឺនេះគឺជាភាពជោគជ័យមួយដែលយើងត្រូវតែកោតសរសើរចំពោះសិល្បៈការនីមួយរូបនេះបាទហើយយើងត្រូវតែលើកទឹកចិត្តគាត់បន្ថែមក្រៅពីការដែលគាត់ជោគជ័យហើយមិនត្រឹមតែគាត់ជោគជ័យហើយគឺគាត់ថែមទាំងចែកកម្លែងនៅថាវិការមួយចំនួនដែលបានមកពីការលក់នៅផលិតផលជូនដល់សិល្បៈក៏សិល្បៈការនីក្រីក្រខ្វះខាតជាពិសេសគឺការចេះជួយអធិស្ស្រ័យចំពោះជនណាដែលធ្វើខុសឬគាត់ថាជាពិសេសកន្លងមកយើងក៏ឃើញហើយហើយក្នុងនោះគឺជាទឹកចិត្តល្អមែនទែនអរគុណបងអូនមូនីកាហើយជាពាក្យពេចន៍ចុងក្រោយថាបងអូនស្រីមូនីកាមានពាក្យពេចន៍អ្វីទេដើម្បីថ្លែងអំណរគុណទៅដល់បងប្អូនទូរទស្សន៍ជនទាំងអស់ជាពិសេសបងប្អូនភ្ញៀវដែលតែងតែជួយគ្រប់គ្រងផលិតផលមូនីការហូតទទួលបានជោគជ័យក្នុងថ្ងៃនេះបាទចានិយាយទៅគឺខ្ញុំយេតាគឺសូមអរគុណទៅដល់អតិជនរបស់ខ្ញុំទាំងអស់ដែលបានគាំទ្រផលិតផលរបស់ខ្ញុំហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាមុននឹងទិញផលិតផលរបស់ខ្ញុំគឺអ្នកទាំងអស់គ្នាបានមើលពី feedback របស់ខ្ញុំហីខ្ញុំមកពេញដំបូងគឺខ្ញុំអត់ស្អាតអញ្ចឹងឯងយេតាគឺអត់ស្អាតអញ្ចឹងឯងគឺមុខខ្ញុំវាមានបញ្ហាមុនវាមានបញ្ហាយេតានេះដូច feedback មួយនេះអញ្ចឹងវាមានបញ្ហាច្រើនមែនទែនហើយខ្ញុំអត់តបបានធ្វើចំហឯងតែពេលខ្ញុំប្រាប់ផលិតផលមួយនឹងត្រូវខ្ញុំប្រាប់ផលិតផលមួយនឹងត្រូវខ្ញុំធ្វើចំហតិចបាទយើងធ្វើមាត់បេះដូងតិចទៅវានឹងផ្លាយគ្នាបងពីមុននឹងឥឡូវអញ្ចឹងបើសិនជាផលិតផលមួយណានិយាយទៅផលិតផលមួយនឹងអត់ល្អខ្ញុំអត់យកមកលក់ឯងហើយទោះនិយាយទៅអតិជនក៏ខ្ញុំក៏ដឹងហើយខ្ញុំសំដែងអក្រក់ខ្លាំងណាស់ហេតុអីនិយាយទៅមានអ្នកយល់ទៅគូបច្ចេកមកយើងក៏ថាមានមួយនឹងសំដែងអក្រក់ណាស់ហេតុអីម្នាក់ៗជួយចិត្តតែងវាម៉េះនិយាយទៅគូយល់ហើយសំដែងខ្ញុំអក្រក់មែនប៉ុន្តែផលិតផលរបស់ខ្ញុំនិយាយទៅគឺល្អអញ្ចឹងនិយាយទៅសំដែងខ្ញុំអក្រក់អកតមាត់ទេខ្ញុំអកតអ្នកដែលគោខ្ញុំដូចជាគាត់តលេខហើយយើងខទៅគាត់ថាគាត់ដឹងអីអញ្ចឹងខ្ញុំអកខ្ញុំជេរតែអ្នកដែលថាអត់ដឹងអីឯងខ្ញុំមិនមែនថាអ្នកតលេខមកទិញនិយាយទៅស្រួលបួនខ្ញុំតែជេរគេញ៉ាច់ញ៉ៃទេគឺអត់ទេអញ្ចឹងខ្ញុំនេះជារូបអានេះជារូបបងអូនពីមុនហ្នឹងហើយពេលចូលសិល្បៈនិយាយទៅយើងអត់ទាន់មានលុយធ្វើចំហយើងអត់មានលុយធ្វើចំហហើយមកយើងអនយើងបានមេកអាប់យងតែពេលយើងប្រាប់ផលិតផលមួយនឹងត្រូវយើងមកបង្កើតជា brand ខ្លួនឯងវិញវាដូចខុសផ្លៃខ្លួនឯងខុសឆ្ងាយតែមេឃដីហ្មងនិយាយទៅធ្វើតែចំហមួយគឺផ្លៃហ្មងអញ្ចឹងខ្ញុំជឿជាក់ថាផលិតផលរបស់ខ្ញុំនឹងដើរទៅនិយាយទៅគឺដើររហូតព្រោះថាផលិតផលរបស់ខ្ញុំគេប្រើបាត់ហើយគឺបាត់ប៉ិននិយាយទៅមិនមែនថាបាត់
ហើយគឺឡើងមកវិញឯងចាអញ្ចឹងខ្ញុំសូមក៏អរគុណទៅដល់អតិជនដែលបានគ្រប់គ្រងពីតាំងពីខ្ញុំអត់តមានហាងលក់អនឡាញធម្មតាមករហូតដល់ខ្ញុំមានហាងដល់ឥឡូវនិយាយទៅគឺខ្ញុំបដូរមកជាក្រុមហ៊ុនវិញទៀតចាអរគុណមែនទែនអរគុណសម្រាប់ការគ្រប់គ្រងបាទអរគុណណាបងអូនម៉ូនីកាដែលបានផ្ដល់កិច្ចសម្ភារនៅក្នុងនីតិជីវិតពិតសិល្បករកម្ពុជាហើយក្នុងនោះផងដែរវិកម្មវិធីរបស់យើងក៏ជូនពរឲ្យបងអូនទទួលបានភាពជោគជ័យណាហើយជាពិសេសមានអតិថិជនគ្រប់គ្រងកាន់តែច្រើនទៀតហើយប្រាថ្នាឲ្យបានសម្ដេចដូចស្គ្រីបណាអរគុណណាជម្រាបលាបងអូនស្រីបាទបាទសម្ដេចអាដាមលោកជំទាវលោកញ៉ាលោកស្រីនៃកញ្ញាទូរទស្សន៍ជនជាតិទីក្រុងពេលវេលារបស់យើងបានដល់ទីបញ្ចប់បើសិនជាខ្ញុំបាទអឹមជីវ៉ាធ្វើកិច្ចសម្ភារជាមួយបងអូនម៉ូនីកាទៅមានការខ្វះខាតឬលួចត្រង់ចំណុចណាសូមសម្ដេចអាដាមលោកជំទាវលោកអកញ្ញាលោកកសិរីកញ្ញាមេត្តាខន្តីអភ័យទោសនៅពេលនេះខ្ញុំបាទអឹមជីវ៉ារួមជាមួយនឹងបងអូនម៉ូនីកាសូមអរគុណសូមគោរពលា